កាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2012ក្រុមហ៊ុន RMA Cambodia បានប្រកាសសម្ពោធជាផ្លូវការនៅរថយន្ត Ford Ranger ស៊េរីថ្មីដ៏ទំនើបទាន់សម័យរបស់ខ្លួនរថយន្ត Ford Ranger ស៊េរីថ្មីជាប្រភេទរថយន្តដែលបានរចនាឡើងយ៉ាងសម្រិតសម្រាំងក្នុងការផ្ដល់ជូនអតិថិជននូវភាពរឹងមាំនិងសមត្ថភាពដ៏អស្ចារ្យតាមរយៈការបំពាក់នូវបច្ចេកវិទ្យាទំនើបដែលអាចធានាបាននូវសុវត្ថិភាពខ្ពស់ក្នុងការបើកបរសមត្ថភាពសន្សំសំចៃប្រេងខ្ពស់ព្រមទាំងកម្រិតស្តង់ដារគុណភាពដាច់គេប្រកបដោយផាសុកភាពលោក DJ Simpson នាយកគ្រប់គ្រងផ្នែកប្រតិបត្តិការនាំចេញប្រចាំតំបន់អាស៊ីអាគ្នេយ៍របស់ក្រុមហ៊ុន Ford Motor Company បានឲ្យដឹងថាថ្វីត្បិតតែម៉ាស៊ីនរបស់រថយន្ត Ford Ranger ស៊េរីថ្មីមានទំហំតូចជាងមុនប្រសិនបើប្រៀបធៀបនឹងរថយន្តស៊េរីមុនៗប៉ុន្តែម៉ាស៊ីននេះមានកម្លាំងស្ទុះខ្លាំងហើយថែមទាំងសន្សំសំចៃប្រេងបានខ្ពស់ទៀតផងនេះក៏ដោយសារតែការប្រឹងប្រែងក្នុងការអភិវឌ្ឍបច្ចេកវិទ្យាផ្នែកគ្រឿងម៉ាស៊ីនរបស់ក្រុមហ៊ុន Ford បើប្រៀបធៀបទៅនឹងរថយន្ត Ford Ranger ស៊េរីមុនៗដែលមានម៉ាស៊ីនទំហំ 2.5L កម្លាំងស្ទុះត្រឹមតែ140 PS ម៉ាស៊ីនរបស់រថយន្ត Ford Ranger ស៊េរីថ្មីមានកម្លាំងស្ទុះខ្លាំងរហូតដល់ទៅ150 PS ហើយកម្លាំងទាញដល់ទៅ375 Nm ឯណោះទន្ទឹមនឹងនេះសមត្ថភាពសន្សំសំចៃប្រេងកាន់តែប្រសើរជាងមុនផងដែរការអភិវឌ្ឍឡើងវិញនៃរថយន្ត Ford Ranger ស៊េរីថ្មីបានធ្វើឲ្យរថយន្តនេះកាន់តែមានភាពស្រស់សង្ហានិងផ្ដល់ភាពទូលាយជាងមុនដល់អ្នកប្រើប្រាស់រថយន្ត Pick-up រថយន្ត Ford Ranger ស៊េរីថ្មីនឹងផ្ដល់ជូនលោកអ្នកនូវផាសុកភាពសម្លេងស្ងាត់ក្នុងពេលបើកបរហើយនឹងបច្ចេកវិទ្យាពិសេសៗទំនើបដទៃទៀតដែលគ្មានគូប្រៀប។